nắng ai bông mai bông bông men tablet iPad ឬគ្រឿងបញ្ជាថាច់ធំដែលពិបាករកកន្លែងអត់មែនទេមកឥឡូវពុកម៉ែបងប្អូនជប់អារម្មណ៍ទៅនៅហាងយើងខ្ញុំមានជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមាន Samsung tablet មួយគ្រឿងពុកម៉ែបងប្អូនភ្ញៀវគាត់អញ្ជើញមកអ៊ុត screen ហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហា tablet ឬក៏គ្រឿងឧបករណ៍ពជាថាច់ធំដែលពិបាករកអ៊ុតណាពុកម៉ែបងប្អូនអញ្ចឹងនៅហាងពិសិដ្ឋលក់ទូរស័ព្ទដៃទំនើបកំបោលគឺមានណាគឺយើងកាត់ដោយម៉ាស៊ីនស្វ័យប្រវត្តិណាហើយ screen យើងមានទំហំធំណាដល់9ដល់ 12.9 អ៊ីងពុកម៉ែបងប្អូនណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាខាង screen ដែលអត់សូវសម្បូរណាពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈលេខ Telegram ដែលមាននៅខាងក្រោមវីដេអូណាអញ្ចឹងសម្រាប់Samsung tablet នេះគឺភ្ញៀវគាត់ពិបាករកអ៊ុតថាច់មែនតើពុកម៉ែបងប្អូនហើយមកប៉ះហាងយើងដែលមាន screen ធំហើយ screen របស់យើងគឺគុណភាពល្អហើយយើងធ្វើការកាត់ដោយម៉ាស៊ីនស្វ័យប្រវត្តិណាដោយកាត់តម្រូវលើមុខtablet នេះគឺស្អាតមកពុកម៉ែបងគឺត្រូវរបស់វា 100% ណាហើយសម្រាប់ការកាត់របស់យើងក៏មិនយូរដែរពុកម៉ែបងហើយសាច់ screen ណាគឺមានសភាពស្វិតមាំប្រើប្រាស់បានយូរហើយសម្រាប់ម៉ាស៊ីននេះដែរគឺហាងយើងខ្ញុំអាចកាត់បិទបានគ្រប់ model គ្រប់ mode គ្រប់ mark tablet laptop គឺយើងកាត់បិទបានទាំងអស់ណាពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាពិបាករកកន្លែងបិទ screen ពុកម៉ែបងប្អូនអាចទំនាក់ទំនងមកតាមរយៈលេខ Telegram ដែលមានខាងក្រោមវីដេអូឬក៏អញ្ជើញមកដល់ទីតាំងហាងផ្ទាល់ក៏បានដែរពុកម៉ែបងប្អូនហាងយើងគឺនៅកំពូលណានៅចិត្តក្រាស់សាំង LHR ណាពុកម៉ែបងប្អូនអញ្ជើញជិះមកដល់គឺឃើញក្រាស់សាំងហ្នឹងគឺដូចជាដល់ហាងយើងអញ្ចឹងណាអញ្ចឹងសម្រាប់ការបិទ screen នេះដែរពុកម៉ែបងប្អូនបារម្ភមែនទេ screen តុនអញ្ចឹងតិចអ៊ុតទៅឆាប់បែកឆាប់លវកឆាប់អីពុកម៉ែបងប្អូនអត់ទេពុកម៉ែបងប្អូន screen នេះគឺវាមានសភាពតុនមែនក៏ប៉ុន្តែគុណភាពវាល្អណាគឺជាប់បានយូរហើយអត់ងាយបាក់អត់ងាយបែកទេពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនអាចមានទំនុកចិត្តបានព្រោះអីសម្រាប់ម៉ាស៊ីនកាត់នេះគឺខាងហាងយើងប្រើប្រាស់យូរហើយពុកម៉ែបងប្អូនមិនមែនតែប្រើទេណាអញ្ចឹងពុកម៉ែបងប្អូនអាចមានទំនុកចិត្តបានណាក្នុងការអ៊ុត screen ខាងមុខមិនថាដែរខាងមុខទេពុកម៉ែបងប្អូននៅក្នុងក្រោយក៏យើងមានបាត់ដែរណាគឺយើងមានបាត់គ្រប់សពណាគឺម៉ាស៊ីននេះគឺកាត់បានគ្រប់ mode គ្រប់ mark តែម្ដងណាគឺ iPhone tablet អីដូចខ្ញុំរៀបរាប់ពីកណ្ដាលវីដេអូអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយ Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណជំរាបលា